បាទគុំមកកាន់ channel MS សម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញពីរបៀបនៃការគណនាលេខឬក៏កន្សំលេខដោយមិនប្រើម៉ាស៊ីនគិតលេខតែម្ដងហើយក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញលំហាត់2ពីការគណនាដោយមិនប្រើម៉ាស៊ីនគិតលេខអញ្ចឹងយើងមើលអស់គ្នាមកដល់លំហាត់កនេះគណនាចំនួននេះដោយមិនប្រើម៉ាស៊ីនគិតលេខទេហើយរបៀបគណនាគឺកាលណាយើងជួបលេខរបៀបនឹងច្រើនដល់គ្នាសង្កេតមើលនេះលេខអានេះវាខុសគ្នាត្រង់តែកតុយលេខបន្តិចទេអានេះវា1ដល់9តែម្ដងលេខបន្តទៀតវា1ដល់7ពីខ្ទង់ក្រោយគឺ88បាទលេខបន្តទៀតគឺវា1ដល់7លេខកតុយក្រោយពីខ្ទង់នេះ90អញ្ចឹងយើងសង្កេតឃើញថាកតុយក្រោយវានេះខុសគ្នាមួយឯកតាទេណាបាទអញ្ចឹងគឺយើងពិនិត្យទៅលើចំនួនហ្នឹងហើយយើងប្រើវិធីតាំងគឺឧបមាថាចំនួនទាំងអស់ពី1ដល់9យើងតាំង n ទៅអញ្ចឹងចំនួននេះវាទៅជា n + 1អានេះវាទៅជា n + 1វិញណាអញ្ចឹងពេលយើងគណនេះយើងតាំងចេះមកតាំង n ស្មើពីលេខ1ដល់9អញ្ចឹងមកអញ្ចឹងបើយើងដកវាចេញមួយគឺយើងបានចំនួននេះណាបើបូកថែម1វិញ n ហ្នឹងបូកថែម1វិញបានចំនួនខាងក្រោយវិញបន្ទាប់ពីតាំងហើយគឺយើងជំនួសចូលមកបាទអញ្ចឹងយើងជំនួសមករបៀបនេះណាបាទនេះពី1ដល់9គឺស្មើអក្សរ n ហើយវាលើកជាការ៉េណាបើចំនួនបន្ទាប់ទៀតនោះត្រូវ n + 1អាចំនួនខាងក្រោយគេនេះគឺត្រូវនឹង n + 1ទីយើងពលិតប្រសមនឹងទីនោះបាទពលិតប្រសមមកអាកដានេះវាត្រូវចូលរូបមន្តមួយគឺ a តម្រង់វា a + b គេថា a + b ចេញមកបាន a ការ៉េដល់ b ការ៉េហើយយើងគុណសញ្ញាដកចូលទៀតមកជាមួយរបៀបនេះហើយអានេះគឺជាចម្លើយនៃលំហាត់ទីពីកបាទអញ្ចឹងកុំឲ្យខាត់ពេលយូរយើងមើលលំហាត់ទៀតមកបាទនេះឲ្យខគណនាចំនួននេះម្ដងណាជាងយើងសង្កេតឃើញថាលេខនេះវាខុសគ្នាតែកតុយទៀតហើយអញ្ចឹងយើងប្រើការតាំងឲ្យគ្នាមកយើងតាំង n ស្មើនឹង99,197អញ្ចឹងអានេះវាទៅជា n + 1នេះ98នេះណាតើពេលអាកោ99,199ទៅជា n + n + 2ពេលតាំងហើយយើងចំនួនចូលមកវាបានរបៀបនេះណាបាទនេះខ្ញុំគូគំនូសព្រួយឲ្យមើល99,197វាត្រូវនឹងអក្សរ n ហើយលើកជាការ៉េនេះ99,198ត្រូវ n + 1លើកជាការ៉េ99,199ត្រូវ n + 2លើកការ៉េបន្ទាប់មកយើងពលិតកន្សោមតាមរូបមន្ត a + b / ការ៉េយើងពលិតបានចេះហើយបាទអានេះគឺ n + 1 / ការ៉េយើងបាន n ការ៉េ + 2n + 1អញ្ចឹងមកអានេះ n + 2 / ការ៉េយើងបាន n ការ៉េ + 2ដង a + b វានឹងឡើង 4n b ការ៉េឡើង4ណាបន្ទាប់មកគុណចូលមកពលិតវាអស់មកនេះគុណដក3ចូលបានដក 8n ការ៉េគុណដក3ចូល 16n គុណដក3ចូលបាន 13 ណានេះ3ចូល 8n ការ៉េគុណ3ចូលប៉ះជាមួយ4នឹង 12n គុណ3ចូលចុងក្រោយនេះបាន12អញ្ចឹងយើងទូទាត់មក n ការ៉េ 1n ការ៉េបាទ 8n ការ៉េនេះអស់ដក 3n ការ៉េបូក 3n ការ៉េនេះអស់អញ្ចឹងយើងនៅសល់ n ការ៉េនេះមួយអត់ 12n 16n វានឹងសល់បូក6 12 13នឹងសល់បូក9អញ្ចឹងយើងបានកន្សោមប៉ុណ្ណេះហើយកន្សោមហ្នឹងអាចនិយាយជាអូការ៉េវិញបានណាព្រោះអីអានេះចូលរៀង a ការ៉េបូក2ដង ab បូក b ការ៉េអានេះអញ្ចឹងអាចនិយាយទៅជា a + b អូការ៉េបានអត់ស្ទើរតែ n យើងស្មើប៉ុន្មាន n យើងគឺ99,197ជួសចូលកន្លែងហ្នឹងវាបានចេះចឹង99,197 + 3វាឡើង100,000 100,000លើកជាការ៉េវាយើងសរសេរពលិតវាអស់ទៅវាច្រើនខ្ទង់វាឡើង10ខ្ទង់ណាចឹងសរសេរជាស្វ័យគុណបាន10ជាគុណ10ណាបាទចំណុចចុងក្រោយនៃលំហាត់ខប៉ុណ្ណឹងគឺអស់ហើយបាទអរគុណសម្រាប់ការចូលរួមទស្សនាហើយកុំភ្លេច share វីដេអូនេះទៅកាន់មិត្តភក្តិយើងដើម្បីឲ្យទទួលបានចំណេះដឹងរបស់គ្នាហើយខ្ញុំនឹងធ្វើវីដេអូភាគ2បន្តទៀតបាទអរគុណ